តាមដានរឿងខ្លីបែបអប់រំមួយទៀតដែលមានចំណងជើងថាបុរសអ្នកកាប់អុសកាលពីព្រេងនាយមានអ្នកកាប់អុសដ៏ខ្លាំងក្លាម្នាក់បានសុំការងារនៅកន្លែងលក់ឈើមួយកន្លែងហើយគាត់ក៏ទទួលបានការងារនោះប្រាក់ខែដែលបុរសអ្នកកាប់អុសនោះទទួលបានគឺសមនឹងលក្ខខណ្ឌការងារដោយសារតែហេតុនេះហើយទើបបានជាអ្នកកាប់អុសបញ្ញាចិត្តថាធ្វើវាឲ្យបានល្អថៅការបស់គាត់បានឲ្យពូថៅដ៏មុតមួយទៅកាន់គាត់ហើយបង្ហាញទីតាំងដែលគាត់ត្រូវទៅកាប់ថ្ងៃដំបូងបុរសអ្នកកាប់អុសកាប់បាន18ដើមពិតជាល្អខ្លាំងណាស់ថៅការលន់មាត់សរសើរគាត់ខំប្រឹងបន្តទៀតពាក្យសម្ដីសរសើររបស់ថៅកែជាការជំរុញលើកទឹកចិត្តដ៏ខ្លាំងមួយថ្ងៃបន្ទាប់បុរសអ្នកកាប់អុសបានខិតខំប្រឹងប្រែងជាខ្លាំងប៉ុន្តែគាត់កាប់បានត្រឹមតែ15ដើមប៉ុណ្ណោះថ្ងៃបន្ទាប់ទៀតបុរសខំប្រឹងកាន់តែខ្លាំងថែមទៀតប៉ុន្តែគាត់អាចកាប់បានត្រឹមតែ10ដើមទេថ្ងៃបន្ទាប់ទៀតគាត់កាប់បានកាន់តែតិចទៅបើទោះបីជាគាត់ខំប្រឹងខ្លាំងយ៉ាងណាក៏ដោយគាត់និយាយនៅក្នុងចិត្តតែម្នាក់ឯងថាខ្ញុំប្រហែលចុះខ្សោយកម្លាំងហើយមើលទៅគាត់ក៏បានទៅជួបថៅកែរបស់គាត់ហើយនិយាយសុំទោសគាត់មិនដឹងថាមកពីមូលហេតុអ្វីទេបានជាមិនអាចកាប់បានច្រើនទោះបីជាគាត់ខំប្រឹងប្រែងខ្លាំងយ៉ាងណាក៏ដោយតើអ្នកសំលៀងពូថៅរបស់អ្នកចុងក្រោយនៅពេលណាថៅកែសួរទៅកាន់គាត់សំលៀងខ្ញុំគ្មានពេលនៅក្នុងការសំលៀងពូថៅរបស់ខ្ញុំទេខ្ញុំរវល់តែខំប្រឹងកាប់ឈើនៃអប់រំនៅក្នុងរឿងជីវិតរបស់យើងក៏ដូច្នោះដែរពេលខ្លះយើងរវល់ខ្លាំងដល់មិនអាចឲ្យពួកយើងមានពេលដើម្បីរីករាយនៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះវាហាក់ដូចជាមនុស្សគ្រប់គ្នាកាន់តែរវល់ឡើងប៉ុន្តែភាពរីករាយកាន់តែតិចទៅតើមកពីមូលហេតុអ្វីតើអាចមកពីពួកយើងភ្លេចរស់នៅជាមួយនឹងភាពរីករាយវាមិនទាស់ខុសនោះទេដែលមនុស្សម្នាក់មមាញឹកនិងខិតខំធ្វើការប៉ុន្តែពួកយើងគួរតែកុំរវល់ដល់ថ្នាក់មិនអើពើចំពោះភាពសំខាន់ដ៏ពិតប្រាកដនៅក្នុងជីវិតដូចជាជីវិតរបស់យើងផ្ទាល់ការចំណាយពេលវេលានៅជិតស្និទ្ធជាមួយនឹងឪពុកម្ដាយផ្ដល់ពេលវេលាឲ្យបានច្រើនជាមួយក្រុមគ្រួសារឬក៏ចំណាយពេលវេលារៀនអ្វីដល់ថ្មីជាដើមយើងទាំងអស់គ្នាត្រូវការពេលវេលាដើម្បីបន្ធូរអារម្មណ៍ដើម្បីគិតនិងពិចារណាដើម្បីរៀននឹងការពង្រីកប្រសិនបើអ្នកមិនចំណាយពេលដើម្បីសំលៀងពូថៅរបស់អ្នកនោះទេយើងនឹងរវល់បន្តិចម្ដងរហូតបាត់បង់ប្រសិទ្ធភាពរបស់យើង